Welcome to our series called Honor. When we talk about honor, we talk about God, we talk about authorities, how to honor up. That's easy. But we'll also look on how to honor down and how to honor people on your side. So this is a very interesting topic because each one deserves honor and each one can give honor. And what happens if we have a culture where we honor each other? So I'm sure this will inspire you and transform your life in the topic of honor. We're starting into a new topic. For the next few weeks, we'll talk about honor. Honor. We have some idea what it is. But we will do a deep dive what it means to honor people. To honor God. To honor the King. And I want to start with honoring the one who made this amazing graphics. It's my son Kimo right there at the camera. Look at that. Yes. All right, just wanted to honor somebody right here for the honor graphics. I also want to honor my daughter who was singing up here just a moment ago. Yes. Right, so I want to honor my wife who is MC. Yes. So I got my family honor. Right. We're gonna understand what it means to honor up, down, and sideways. Because that's truly the symbol of the cross. We know honor in a worldly way. Because we are living here in the kingdom of wonder. And the kingdom has a king. And the king gets his honor. As you know, the king of Cambodia, wherever he goes, he gets his honor. And we honor him. Just because he is the king. We honor people that have power. You maybe honor your teacher because you like him. You honor people that you are a fan of. You honor the people on Instagram that you follow. And the way you honor them, you always click a like. And you think to yourself, I hope he sees that it was me. All right, we're already very deep. Everybody's really quiet. Right. And then you see, 400 people already liked. Then it doesn't matter if I like or not. Have you ever thought that? Yeah? No? Okay, thank you for your honesty right here. Thank you. Everybody else, liars. We honor people because we get something in return. This is the standard of honoring. This is the world standard. And if somebody does wrong to me, if somebody does something wrong to me, I will dishonor, ignore. The Bible talks about honoring parents. Honor your father and mother. And I want to dive into a Bible verse right now to set the topic for tonight. Okay, follow me with this.
Children, obey your parents as the Lord wants, because this is the right thing to do. The command says, honor your father and your mother. This is the first commandment and has a promise with it. Then everything will be well with you, and you will have a long life on the earth. Fathers, do not make your children angry, but raise them with the training and teaching of the Lord. កុមារាកុមារីអើយចូលស្ដាប់បង្គាប់មាតាបិតាដោយយល់ដល់ព្រះជាម្ចាស់ធ្វើដូច្នេះទើបត្រឹមត្រូវចូលគោរពមាតាបិតានេះជាបទបញ្ជាទី1ដែលមានទាំងព្រះបន្ទូលសន្យាជាប់មកជាមួយផងដើម្បីជាសេចក្តីសុខនិងមានអាយុវែងនៅលើផែនដីនេះរីបងប្អូនដែលជាឪពុកវិញកុំធ្វើឲ្យកូនមួម៉ៅនោះឡើយតែត្រូវអប់រំវាដោយពាក្យព្រានប្រដៅនិងដំបូលមានស្របតាមព្រះអង្គម្ចាស់ Honor your father and your mother. ដូច្នេះធ្វើការគោរពទៅកាន់ឪពុកម្ដាយរបស់យើងមាតាបិតា Let's just pick that part out. ឥឡូវនេះយើងសូមយកតែមួយចំណុចនៅក្នុងខគម្ពីរនេះចេញមក What does it mean? តើវាមានន័យយ៉ាងដូចម្ដេច How can I do it? តើខ្ញុំអាចធ្វើដោយរបៀបណា How do I know when I did it? តើខ្ញុំអាចដឹងថាខ្ញុំធ្វើវាដោយរបៀបណា There is many questions. គឺមានសំណួរជាច្រើន But let's focus on how not to honor. ប៉ុន្តែឥឡូវនេះយើងចង់ផ្ដោតអារម្មណ៍អំពីចំណុចមួយដែលថាផ្ដល់តម្លៃឬក៏កិត្តិយស Don't honor your father and mother because អ្វីដែលមិនគួរផ្ដល់តម្លៃកន្លែងនេះដូច្នេះកុំផ្ដល់តម្លៃឪពុកម្ដាយរបស់អ្នកព្រោះ because they are good. ព្រោះតែគាត់ល្អ Don't honor them because they are rich. កុំផ្ដល់តម្លៃឲ្យគាត់ដោយសារតែគាត់មាន Don't honor them because they are wise. កុំផ្ដល់តម្លៃឲ្យគាត់ដោយសារតែគាត់វាងវៃ Don't honor them because they help me. កុំផ្ដល់តម្លៃឲ្យគាត់ដោយសារពីព្រោះតែគាត់ជួយខ្ញុំ Because true honor never has a because. ពីព្រោះថាការផ្ដល់តម្លៃដល់ពិតប្រាកដអត់ដែលមានពាក្យថាព្រោះនោះទេ Honor is a gift. ព្រោះថាការផ្ដល់តម្លៃគឺជាកាដូ Honor never has a because. ព្រោះថាពាក្យថាផ្ដល់តម្លៃគឺមិនដែលមានពាក្យពីព្រោះឬក៏ដោយសារទេ And your parents are not perfect. ហើយឪពុកម្ដាយរបស់បងប្អូនគឺមិនល្អឥតខ្ចោះដែរ No parents are perfect. គ្មានឪពុកម្ដាយណាល្អឥតខ្ចោះឡើយ And that's why some of us have chosen not to honor our parents មូលហេតុនេះហើយបានជាមួយចំនួនក្នុងចំណោមយើងដែលយើងជ្រើសរើសអត់ផ្ដល់តម្លៃ because they have abused us. ដោយសារពួកគាត់បានរំលោភបំពានយើង They have said bad words to us. ពួកគេបាននិយាយពាក្យមិនល្អមកកាន់យើង They make us feel small. ពួកគេធ្វើឲ្យយើងមានអារម្មណ៍ថាយើងតូចទាប And that's why I don't honor. ហើយនេះគឺជាមូលហេតុដែលខ្ញុំអត់ផ្ដល់តម្លៃ There is reasons why we don't honor our parents. ហើយវាមានមូលហេតុអ្វីបានជាយើងមិនផ្ដល់តម្លៃឪពុកម្ដាយឬក៏មាតាបិតា If there is a because. បើសិនជាវាមានហេតុផលដែលនិយាយថាពីព្រោះ And let me show you a picture of my parents. ឥឡូវសូមខ្ញុំបង្ហាញឪពុកម្ដាយរបស់ខ្ញុំរូបថត This is a picture they sent me today. នេះគឺជារូបភាពដែលគាត់បានផ្ញើឲ្យខ្ញុំថ្ងៃនេះ My parents have a special day today. ឪពុកម្ដាយរបស់ខ្ញុំគាត់មានថ្ងៃដ៏ពិសេសសម្រាប់គាត់ថ្ងៃនេះ They have been married ពួកគេបានរៀបអាពាហ៍ពិពាហ៍ for 49 years. អស់រយៈពេល49ឆ្នាំ Today, ថ្ងៃនេះ they celebrate 49 years of marriage. ពួកគេអបអរនៅខួបអាពាហ៍ពិពាហ៍49ឆ្នាំ This doesn't happen a lot. ហើយការនេះវាមិនកើតឡើងញឹកញយនោះទេអត់មានកើតឡើងច្រើនទេ And I want to honor my parents right now ហើយខ្ញុំចង់ផ្ដល់តម្លៃកិត្តិយសទៅកាន់ឪពុកម្ដាយខ្ញុំឥ with ឡូ the វ video to say thank you ជាមួយនឹងវីដេអូដែលនិយាយថាអរគុណ in front of all of you. Because ចំពោះមុខបងប្អូនទាំងអស់គ្នា all right, here we go. Selfie mode. បាទថតខ្លួនឯងទេ All right, yeah. All right, here we go. Hey, mom and dad, I want to honor you because I love you, because I appreciate the way that you raised me, the way that you invested into my life. I want to honor you because you have always been there in good times and bad times. I want to honor you because you have made my life to what it is now. You have poured wisdom into my life. You have challenged me. You have corrected me when I was small, did a lot of things. You still correct me now if I'm wrong. I want to thank you for all of that. But you know, I don't want to honor you because of all of that. I really want to honor you only
because you are my parents. You gave me life, and this is honor enough. So you are the person I want to give honor to, not because, just because, or not because, but you are the ones that are my parents, and that's why I love you. And this is Sunday night celebration here. All right. Bye-bye. You want me to translate that? No need to translate. This is personal. I honor my parents, ខ្ញុំផ្ដល់តម្លៃទៅកាន់ឪពុកម្ដាយខ្ញុំ but sometimes it's difficult ប៉ុន្តែពេលខ្លះវាពិបាកខ្លាំងមែនទែន because we want to find a reason for it. ព្រោះថាយើងត្រូវការស្វែងរកហេតុផលសម្រាប់ការហ្នឹង But what about if we can honor someone without a reason? ចុះសំណួរសួរថាបើសិនជាយើងអាចផ្ដល់តម្លៃទៅកាន់នរណាម្នាក់ដោយឥតមានមូលហេតុអត់មានហេតុផល Honor means in Hebrew kavod. ដូច្នេះការផ្ដល់តម្លៃឬក៏កិត្តិយសភាសាហេប្រឺបានហៅថា kavod Kavod means making someone something really important. kavod មានន័យថាមានន័យយើងជួបជាមួយអ្នកណាម្នាក់ដែលគាត់សំខាន់ Setting something as special. ចង់មានន័យថាយើងដាក់ទុកចំណុចមួយនេះគឺជាអ្វីមួយដែលពិសេស Lifting something up. មានន័យថាលើកអ្វីមួយឡើង Peeling something out. ឬក៏ដកយកអ្វីមួយចេញមកដែរ Let me explain the story of Abraham and Sarah. សូមខ្ញុំបានបញ្យល់ពីរឿងអាប់រ៉ាហាំជាមួយនឹងសារ៉ា Abraham was almost 100 years old. ដូច្នេះអាប់រ៉ាហាំគាត់ជិត100ឆ្នាំហើយ He got a promise that he will get a son. គាត់មានព្រះបន្ទូលសន្យាមកពីព្រះអង្គថាគាត់នឹងមានកូនមួយ But he couldn't understand because he's too old to have children. ប៉ុន្តែគាត់មិនអាចយល់បានព្រោះគាត់ថាចាស់ពេកហើយអត់អាចមានកូន And his wife also too old. ហើយប្រពន្ធរបស់គាត់ក៏ចាស់ណាស់ដែរ How can this be? តើពួកគាត់អាចមានដោយរបៀបណា It's impossible. វាមិនអាចទៅរួច I'm too old, my wife is too old. ខ្ញុំចាស់ពេកហើយប្រពន្ធខ្ញុំក៏ចាស់ណាស់ដែរ But ប៉ុន្តែ I make this promise important. ខ្ញុំនៅតែរក្សាព្រះបន្ទូលសន្យាមួយនេះសំខាន់ I trust. ខ្ញុំទុកចិត្ត Even if I don't understand. ទោះបីជាខ្ញុំមិនយល់ក៏ដោយ Even if it makes no sense. ទោះបីជាវាមើលទៅមិនច្បាស់លាស់សម្រាប់ខ្ញុំ I make it important. ប៉ុន្តែខ្ញុំធ្វើការនោះឲ្យជាសារៈសំខាន់ And we read about Abraham. ហើយយើងនឹងអានអំពីលោកអាប់រ៉ាហាំអានអំពីលោកអាប់រ៉ាហាំ He never doubted that God kept his promise and he never stopped believing. លោកមិនបាត់ជំនឿហើយក៏មិនសង្ស័យនឹងព្រះបន្ទូលសន្យារបស់ព្រះជាម្ចាស់ឡើយផ្ទុយទៅវិញជំនឿរបស់លោកធ្វើឲ្យលោកមានកម្លាំងចិត្តនិងលើកដំកើងសេរីរុងរឿងរបស់ព្រះជាម្ចាស់ He gave kavod to God. យើងមានន័យថាគាត់ផ្ដល់កិត្តិយសខាវេតទៅកាន់ព្រះជាម្ចាស់ He got a son. គាត់ទទួលបានបុត្រាឬក៏កូនប្រុសមួយ It was a miracle. ហើយនេះគឺជាការអស្ចារ្យ He did not doubt God's promise. ហើយគាត់អត់បានសង្ស័យជាមួយនឹងព្រះបន្ទូលសន្យាព្រះនោះឡើយ He doubted his circumstances more. ប៉ុន្តែគាត់សង្ស័យជាមួយនឹងស្ថានភាពដែលគាត់កំពុងតែរស់នៅវិញ I'm too old. ខ្ញុំចាស់ពេកហើយ But God is more powerful. ប៉ុន្តែព្រះអង្គមានអំណាចជាង This is impossible for me. ការនេះវាមិនអាចទៅរួចទេសម្រាប់ខ្ញុំ But it is possible for ប៉ុន្តែ God. វាអាចទៅរួចសម្រាប់ព្រះ This is the way he honored God. ហើយនេះគឺជារបៀបដែលគាត់ផ្ដល់តម្លៃទៅព្រះ How can I honor God in my problems? តែខ្ញុំអាចផ្ដល់តម្លៃទៅកាន់ព្រះអង្គម្ចាស់នៅក្នុងបញ្ហារបស់ខ្ញុំដោយរបៀបណា In my problems, នៅក្នុងបញ្ហារបស់ខ្ញុំ I can say, God, you are bigger than my problems. ខ្ញុំអាចនិយាយថាព្រះអង្គទ្រង់ធំជាងបញ្ហារបស់ខ្ញុំ Even though it looks bad, ទោះបីជាវាមើលទៅមិនល្អមើល there will be a way out of it. ប៉ុន្តែវានឹងមានផ្លូវមួយដែលអាចចេញពីវា Even though I don't know how to change this situation, ទោះបីជាខ្ញុំមិនដឹងថាផ្លាស់ប្ដូរស្ថានភាពមួយនេះបែបណា I know God has a way. ប៉ុន្តែខ្ញុំដឹងថាព្រះអង្គទ្រង់មានផ្លូវមួយ This is giving God honor. នេះហើយគឺជាការដែលថ្វាយកិត្តិយសទៅកាន់ព្រះ I give God praise in my ដូ circumstances. ច្នេះខ្ញុំសរសើរដំណើរព្រះជាម្ចាស់នៅក្នុងស្ថានភាពដែលខ្ញុំមាន One time Paul went to prison because he was sharing the gospel. មានពេលមួយលោកប៉ូលគាត់បានត្រូវបានគេដាក់គុកដោយសារតែគាត់ចែកចាយដំណឹងល្អ He got beaten គាត់ត្រូវបានគេវាយដំ and he was in the bottom of the prison ហើយនៅពេលនោះគាត់នៅក្នុងគុកតែម្ដង in bad circumstances, នៅក្នុងស្ថានភាពរបស់គាត់នឹងឯង bleeding, គឺមានរបួសហូរឈាម hurt, ឈឺ did nothing wrong. អត់បានធ្វើអ្វីខុស In this circumstance,
he chose to give God praise. នៅក្នុងស្ថានភាពមនុស្សឯងគាត់នៅតែជ្រើសរើសសរសើរដល់ព្រះ He started to worship, គាត់ចាប់ផ្ដើមថ្វាយបង្គំ started to sing, ចាប់ផ្ដើមច្រៀង started to pray. ចាប់ផ្ដើមអធិដ្ឋាន And God brought an earthquake. ហើយព្រះអង្គនាំមកនូវការរំជួយដី And the prison opened. ហើយពេលនោះហើយគុកទ្វារគុកក៏បានបើកចំហ When things are impossible, នៅពេលអ្វីមួយដែលមិនអាចទៅរួច it's time to worship. គឺជាពេលវេលាដែលយើងអាចថ្វាយបង្គំបាន When things are bad, នៅពេលអ្វីមួយដែលមិនល្អ it's time to start and praise God. គឺជាពេលវេលាដែលយើងចាប់ផ្ដើមសរសើរព្រះ Amen. អេមែន Honor is an attitude of gratitude. បាទការផ្ដល់តម្លៃគឺជាអកប្បកិរិយានៃការដឹងគុណ My wife and I were married 25 years. ប្រពន្ធមកខ្ញុំជាមួយនឹងខ្ញុំយើងរៀបការ25ឆ្នាំហើយ And when we married, we made a vow. នៅពេលដែលយើងរៀបការជាមួយគ្នាយើងបានចក់គេថាធ្វើការសច្ចាជាមួយគ្នា The vow at our wedding is not a statement of love. ដូច្នេះការសច្ចានៅក្នុងអាពាហ៍ពិពាហ៍របស់យើងមិនមែនជាប្រយោគនៃសេចក្តីស្រឡាញ់ It's actually a promise for the future. ប៉ុន្តែគឺជាការសន្យាសម្រាប់ថ្ងៃអនាគត When times will be difficult, ថានៅពេលដែលពេលវេលាដែលលំបាក I promise, ខ្ញុំសូមសន្យាថា I make a contract. ខ្ញុំធ្វើគម្រោងកិច្ចសន្យា Abraham and God also made a contract ដូច្នេះអាប់រ៉ាហាំជាមួយនឹងព្រះបានមានកិច្ចសន្យាជាមួយគ្នា that God will bless him. ដែលថាព្រះអង្គនឹងប្រទានពរទៅកាន់គាត់ And the way that God and Abraham made a contract ហើយរបៀបដែលពួកចង់និយាយថាលោកអាប់រ៉ាហាំជាមួយនឹងព្រះមានការធ្វើកិច្ចសន្យាជាមួយគ្នានោះ was very common at that time. គឺវាសាមញ្ញមែនទែនទូទៅមែនទែនក្នុងពេលហ្នឹង There was no written contract, អត់មានការសរសេរចុះ but what they did, ប៉ុន្តែអ្វីដែលអាប់រ៉ាហាំធ្វើ they took an animal គេបានយកសត្វមក and they cut it in half. ពួកគេបានកាត់សត្វនឹងជាពីរ They put one half on this side ពួកគេដាក់មួយចំហៀងនៅខាងនេះ and one half on this side. ចំហៀងទៀតនៅខាងនេះ And then they stood in front of, come here, you gotta come here. Oh. So I make a contract with you. ដូច្នេះគាត់កិច្ចសន្យាមួយខ្ញុំហើយ And then they promise, ហើយបន្ទាប់មកគេសន្យា whatever the contract is, we will keep it. ដូច្នេះនៅរកកិច្ចសន្យាគឺជាអីគេយើងនឹងរក្សាការហ្នឹង And then they walked between the two halves of the animal ហើយពួកគេក៏បានដើរនៅក្នុងចន្លោះនៃសត្វមួយចំហៀងម្ខាងហ្នឹង because it was clear ព្រោះថាបង្ហាញច្បាស់មែនទែន if one of us breaks the contract, បើសិនជាពួកយើងម្នាក់ណាដែលបង្ខូចបំភ្លេចការសន្យា the one that breaks it អ្នកណាដែលបំបែកកិច្ចស shall ន្យា be cut in half just like this animal. ហើយពួកគាត់នឹងត្រូវកាត់ពាក់កណ្ដាលដូចជាសត្វមួយនឹងដែរ You can break it, but I will break you. បាទយើងអាចប្រែថាម៉េចយើងអាចបំបែកកិច្ចសន្យាមួយនេះប៉ុន្តែខ្ញុំនឹងបំបែកអ្នកវិញ This is how they made the contract. អានេះគឺជារបៀបដែលគេធ្វើកិច្ចសន្យា So Abraham and God made a contract. អាប់រ៉ាហាំជាមួយនឹងព្រះបានធ្វើកិច្ចសន្យាមួយគ្នា And Abraham, he cut the animal in half. ហើយអាប់រ៉ាហាំបានកាត់សត្វ Now something strange happened. ហើយពេលហ្នឹងមានអ្វីមួយដែលប្លែកកើតឡើង After he cut the animal in half, បន្ទាប់ពីគាត់កាត់សត្វពាក់កណ្ដាលហើយ he waited for God. ហើយគាត់រងចាំព្រះ Because the contract means you walk together between the animal. អញ្ចឹងក្នុងកិច្ចសន្យាគឺមានន័យថាយើងត្រូវដើរក្នុងចន្លោះសត្វជាមួយនឹងដៃគូម្ខាងទៀត But God did not appear. ពេលនោះព្រះអង្គអត់បានលេចចេញមកទេ But so Abraham fell asleep ដូច្នេះហើយបានជាអាប់រ៉ាហាំគាត់កេងលង្លក់ in front of the animal. He just fell asleep. នៅមុខសត្វនឹងតែម្ដង And while Abraham was sleeping, ហើយក្នុងខណៈពេលដែលអាប់រ៉ាហាំកំពុងតែកេងនោះឯង God came and he walked through the animals alone. ព្រះអង្គយាងមកហើយព្រះអង្គក៏បានយាងកាត់សត្វម្នាក់ឯង Abraham was sleeping over there. អាប់រ៉ាហាំគឺនៅកេងខាងនោះ God walked between the animals ព្រះអង្គព្រះជាម្ចាស់បានយាងកាត់សត្វ and he made the contract ហើយព្រះអង្គបានយល់ព្រមជាមួយកិច្ចសន្យា saying, Abraham, ដូចគ្នាជាមួយនឹងអាប់រ៉ាហាំ this promise is for you and all the people of God. នេះគឺជាព្រះបន្ទូលសន្យាសម្រាប់អ្នកនិងជាមួយនឹងមនុស្សនៃព្រះជាជនរបស់ព្រះ And I know your weakness. ហើយយើងដឹងពីចំណុចខ្សោយរបស់ឯង I know that people have a difficulty keeping contracts, យើងដឹងថាមនុស្សពិបាកក្នុងការរក្សាពាក្យសន្យា keeping the promises. រក្សាក្តីសន្យា
So I will make this contract myself. ដូច្នេះយើងនឹងបង្កើតកិច្ចសន្យាមួយនេះដោយខ្លួនឯង If you fail, បើសិនជាបរាជ័យ you will have forgiveness. អ្នកនឹងទទួលបានការអត់ទោស But I am your God, I do not fail you. ប៉ុន្តែយើងគឺជាព្រះយើងនឹងមិនធ្វើឲ្យអ្នកបរាជ័យនោះឡើយ God made a contract with the people of God. បង្កើតជាកិច្ចសន្យាជាមួយនឹងប្រជាជនរបស់ព្រះអង្គ Have you ever made a promise to God? បងប្អូនដែលធ្លាប់សន្យាមួយព្រះដែរឬទេ It's like, God, if you help me with this, ដែលធ្លាប់ថាព្រះអង្គបើសិនជាព្រះអង្គជួយកូនជាមួយចំណុចនេះ I promise កូនសន្យាថា I will always go to church. កូននឹងទៅវិហាររហូត Or God, ឬក៏ព្រះអង្គ if you help me with this, បើសិនជាព្រះអង្គជួយកូនក្នុងចំណុចនេះ I will get up every morning and I will read the word. ខ្ញុំនឹងក្រោកឡើងជារៀងរាល់ពេលព្រឹកខ្ញុំអានព្រះបន្ទូល You know, I have done this. បងប្អូនខ្ញុំធ្លាប់ធ្វើអញ្ចឹងណា It's like Abraham over here. ដូចជាអាប់រ៉ាហាំនៅខាងក្រោយហ្នឹងអញ្ចឹង God, if you help me, ព្រះអង្គបើសិនជាព្រះអង្គជួយកូន I promise. កូនឬក៏ខ្ញុំសន្យា And God says, just stay. ព្រះអង្គប្រាំថានៅមួយកន្លែងហ្នឹងហើយ I go alone. យើងនឹងទៅដោយខ្លួនឯង Because Andy, I know you. ព្រោះថា Andy យើងស្គាល់ឯងច្បាស់ You have the tendency to break the promise. ឯងមានចិត្តចង់បំបែកកិច្ចសន្យាមួយនេះ What you really need អ្វីដែលអ្នកត្រូវការ is forgiveness. គឺការអន្តោស So I will make the contract. ដូច្នេះខ្ញុំនឹងបង្កើតជាកិច្ចសន្យា God will always stay for us. ព្រះជាម្ចាស់គឺទ្រង់តែងតែនៅជាមួយយើង This is the biggest honor God can give us. នេះគឺជាការផ្ដល់កិត្តិយសឬក៏តម្លៃយ៉ាងខ្លាំងដែលព្រះអង្គមានសម្រាប់យើង God gives us honor. ព្រះអង្គផ្ដល់ឲ្យយើងនូវតម្លៃ Honor is an attitude of action. បាទការផ្ដល់តម្លៃគឺជាអាកប្បកិរិយានៃសកម្មភាព The Lord all-powerful says, a son honors his father and a servant honors his master. I am a father, so why don't you honor me? ព្រះជាម្ចាស់ទ្រង់មានព្រះបន្ទូលថាកូនតែងតែគោរពឪពុកហើយអ្នកបម្រើតែងតែគោរពព្រះរបស់ព្រះម្ចាស់របស់ខ្លួនប្រសិនបើយើងជាបិតាមែនម្ដេចក៏មិនឃើញអ្នករាល់គ្នាគោរពយើងក្នុងឋានៈជាបិតា You are alive because God created you. បងប្អូនទាំងអស់គ្នាគឺជាពន្លឺដោយសារតែព្រះអង្គបានបង្កើតយើងមក And honor God with obedience. ដូច្នេះយើងថ្វាយកិត្តិយសទៅកាន់ព្រះអង្គជាមួយនឹងការស្ដាប់បង្គាប់ Jesus honored the Father. ព្រះយេស៊ូវទ្រង់បានថ្វាយកិត្តិយសទៅកាន់ព្រះបិតា When he was just before his death, គឺមុនពេលដែលព្រះអង្គត្រូវបានគេឆ្កាង he prayed, ព្រះអង្គបានអធិដ្ឋាន Abba Father, you can do all things. Take away this cup of suffering, but do what you want, not what I want. អាបាអូព្រះបិតាអើយព្រះអង្គអាចសម្រេចកិច្ចគ្រប់កិច្ចការងារទាំងអស់បានសូមដកយកពែងទុកលំបាកនេះចេញឲ្យឆ្ងាយពីទូបង្គំទៅប៉ុន្តែសូមកុំតាមបំណងចិត្តរបស់ទូបង្គំឡើយសូមឲ្យតាមឲ្យបានសម្រេចតាមបំណងព្រះហត្ថីរបស់ព្រះអង្គវិញ Honor means ការផ្ដល់កិត្តិយសមានន័យថា I say yes to God's way. គឺមានន័យថាខ្ញុំនិយាយថាព្រមជាមួយនឹងផ្លូវរបស់ព្រះ Even if I don't understand it. ទោះបីជាពេលខ្លះខ្ញុំមិនយល់ក៏ដោយ Whatever God does, he does. នៅរាល់អ្វីដែលព្រះអង្គបានធ្វើគាត់ធ្វើដែរ Even if I don't know. ទោះបីជាខ្ញុំមិនដឹង I remember the time 6 years ago when we gathered in the living room. ខ្ញុំចង់ចាំពេលមួយដែល6ឆ្នាំមុនដែលយើងជួបជុំគ្នានៅក្នុងបន្ទប់ទទួលភ្ញៀវ Just a few people. គឺមានមនុស្ស2 3 4នាក់ God, how can we build a church in this ព្រះអង្គអើយ country? តើយើងអាចកសាងក្រុមជំនុំមួយនេះដោយរបៀបណា And now 5 years later, ហើយឥឡូវនេះ5ឆ្នាំក្រោយមក we are in here and there is so many people. ហើយយើងនៅទីនេះហើយយើងឃើញថាមានមនុស្សច្រើនមែនទែន So many children, so many teenagers. យើងមានក្មេងៗច្រើនហើយយុវជនក៏ច្រើន Because trusting គឺពីព្រោះថាការទុកចិត្ត is obedience. គឺជាការស្ដាប់បង្គាប់ Obedience is trusting in God. ការស្ដាប់បង្គាប់គឺជាការដែលទុកចិត្តទៅលើព្រះជាម្ចាស់ We have the story of Cain who brought some fruit from the ground as a gift to God. And Abel brought the best parts of some of the firstborn of his flock. The Lord accepted Abel and his gift, but did not accept Cain and his gift. យើងមានរឿងរ៉ាវចែងនៅក្នុងព្រះគម្ពីរថាលោកកាអេនក៏បានយកភោគផលស្រែ
ចំការរបស់គាត់មកថ្វាយព្រះជាម្ចាស់លោកអេបលក៏បាននាំកូនសត្វដែលកើតមុនគេបង្អស់នៅក្នុងវងសត្វរបស់គាត់ព្រមទាំងខ្លាញ់របស់វាទាំងអស់ដែរមកដើម្បីថ្វាយព្រះជាម្ចាស់ I have 10 dollar bills here. ឥឡូវនេះខ្ញុំមានស្លឹក$10 10ស្លឹក This represents your salary. វាតំណាងដូចជាប្រាក់ខែរបស់បងប្អូនចុះ So Cain, he brought the first part កាអ៊ិនគាត់បានយកផ្នែកដំបូង of what he gets នៅអ្វីដែលគាត់ទទួលបាន and says, God, you first. ហើយដែលគាត់និយាយថាព្រះអង្គទ្រង់គឺជាទី1 God first. ព្រះទី1 And God accepted ហើយ the ព្រះ gift. អង្គទទួលយកនៅការថ្វាយហ្នឹង But Abel, ប៉ុន្តែអេបល he said, okay, first I need some food. គាត់និយាយថាមុនដំបូងខ្ញុំត្រូវការអាហារសិន I am more hungry. អូខ្ញុំឃ្លានណាស់ Oh, I need to pay the rent. អូខ្ញុំត្រូវជួល Oh, also electricity. អូថ្លៃភ្លើង I also want to go to the cinema, you អូ know, it's មើល really... គុណ And then I have a wedding that I want to តោះ go មកខ្ញុំ to. ត្រូវការអាពាហ៍ពិពាហ៍ទៅចូលរួម There is a special sale with the clothes. I need to go shopping ទិ over ញ there. ចោតតម្លៃនៅកន្លែងហាងខ្ញុំត្រូវទៅ And you know, my mother also asked for some money and I will give her អូម៉ា also ក់ខ្ញុំ some សុំលុ money. យដែរខ្ញុំក៏ឲ្យលុយគាត់មួយចំនួន Oh, អូ oh, Oh, yeah. God also wants money. អូព្រះអង្គក៏ត្រូវការលុយដែរ I give some, Okay. I think, oh, actually, I would like to go to the wedding. តាមពិតខ្ញុំចង់ឥឡូវនេះខ្ញុំទៅ Oh, where did all my money go? អស់លុយបាត់ទៅណាលុយទៅណា Okay, if it must be, then here, God. ព្រះអង្គហើយបើសិនជាការនេះត្រូវកើតឡើងណាខ្ញុំថ្វាយ I don't like it, but ខ្ញុំមិន take ជឿ it. ចិត្តហ្មងតែបងណា Take it. សូមទទួលយកព្រះអង្គ God did not accept it. ព្រះអង្គទ្រង់អត់ទទួលយកបែបហ្នឹងទេ It's an attitude. វាគឺជាអកប្បកិរិយា How do we honor? តើយើងផ្ដល់កិត្តិយសថ្វាយ Is កិ it ត្តិយសដល់ the របៀបណា first or is it maybe the last? តើវាគឺជាចំណុចទី1ដំបូងឬក៏ចុងក្រោយ And when we honor God, នៅពេលដែលយើងថ្វាយកិត្តិយសទៅព្រះ God always sees our heart. ហើយព្រះអង្គទ្រង់ជ្រាបទ្រង់មើលឃើញចិត្តរបស់យើង Obedience is an expression of honor. បាទការស្ដាប់បង្គាប់គឺជាការបង្ហាញអំពីការផ្ដល់តម្លៃឬក៏កិត្តិយស Honor is an attitude of loyalty. បាទការផ្ដល់តម្លៃនោះឯងគឺជាការដែលយើងបង្ហាញអំពីភាពស្មោះត្រង់ I love God. ខ្ញុំស្រឡាញ់ព្រះជាម្ចាស់ This is my loyalty. នេះហើយគឺជាភាពស្មោះត្រង់របស់ខ្ញុំ And that's why I worship. នេះគឺជាមូលហេតុដែលខ្ញុំថ្វាយបង្គំ And I don't care who's next to me or behind me. ខ្ញុំមិនខ្វល់ថាអ្នកណាដែលនៅគៀនខ្ញុំឬក៏នៅខាងក្រោយខ្ញុំ I worship God because I honor Him. ខ្ញុំថ្វាយបង្គំព្រះដោយសារខ្ញុំចង់ថ្វាយកិត្តិយសទៅកាន់ព្រះ That's why I open the Word of God. ដូច្នេះហើយបានខ្ញុំចង់បើកព្រះបន្ទូលរបស់ព្រះ That's why I come to the celebration. នេះគឺជាមូលហេតុនេះហើយបានខ្ញុំមកចូលរួមការថ្វាយបង្គំ I also love people ហើយខ្ញុំក៏ស្រឡាញ់ទៅកាន់មនុស្សដែរ because God made people. ព្រោះថាព្រះអង្គទ្រង់បង្កើតមនុស្សត្រូវអត់ I honor God when I love people. ខ្ញុំផ្ដល់កិត្តិយសថ្វាយកិត្តិយសកាន់ព្រះតាមរយៈខ្ញុំផ្ដល់កិត្តិយសទៅកាន់មនុស្ស When I treat people well. នៅពេលដែលខ្ញុំចាត់ទុកទៅកាន់មនុស្សក្នុងរបៀបដែលល្អ When I honor people. នៅពេលដែលខ្ញុំផ្ដល់កិត្តិយសឲ្យគេ Today we were praying for the government of Cambodia. ថ្ងៃនេះយើងបានអធិដ្ឋានសម្រាប់រដ្ឋាភិបាលស្រុកខ្មែរទី We កម្ were ពុជា praying for the governor of Siem Reap យើងអធិដ្ឋានសម្រាប់អភិបាលនៅខេត្តសៀមរាប because I know God loves the governor. ព្រោះយើងដឹងថាព្រះអង្គទ្រង់ស្រឡាញ់អ្នកគ្រប់គ្រងជារដ្ឋាភិបាល So I also want to honor him. ហើយខ្ញុំក៏ចង់ផ្ដល់កិត្តិយសឬក៏តម្លៃទៅគេដែរ And I love the church. ហើយខ្ញុំក៏ស្រឡាញ់ក្រុមជំនុំ I love the prayer meeting. ខ្ញុំស្រឡាញ់ពេលវេលាដែលយើងជួបជុំអធិស្ឋាន I love the small group. ខ្ញុំស្រឡាញ់ក្រុមតូច I love people around me. ខ្ញុំស្រឡាញ់មនុស្សដែលនៅជុំវិញខ្ញុំ Not just my family, មិនត្រឹមតែគ្រួសារខ្ញុំទេ but my church family. ប៉ុន្តែជាក្រុមជំនុំគ្រួសារក្រុមជំនុំរបស់ខ្ញុំ Because the church is where we learn how to live a culture of honor. ពីព្រោះថាព្រះវិហារគឺជាកន្លែងដែលយើងរៀនអំពីវប្បធម៌នៃការផ្ដល់តម្លៃ Because in the church we have one king. ព្រោះថានៅក្នុងព្រះវិហារយើងមានស្ដេចតែមួយ And we worship that one king. ហើយយើងថ្វាយបង្គំស្ដេចតែមួយ And we give him honor. ហើយយើងថ្វាយកិត្តិយសទៅព្រះអង្គ Thanks for watching. I hope this message has inspired you how to honor better. Please stay connected with us by clicking the like button and the notification, and don't forget to share this video with your friends and relatives all around the world.